ព្រះម្ចាស់គឺជាទីសង្ឃឹមរបស់មនុស្សគ្រប់រូបពីព្រោះព្រះអង្គគឺជាឪពុករបស់មនុស្សគ្រប់រូបព្រះអង្គបានលះបង់អ្វីៗទាំងអស់ដើម្បីកូនរបស់ព្រះអង្គក្នុងព្រះគម្ពីរបានចែងថាព្រះអង្គបានរៀបចំផ្លូវសម្រាប់មនុស្សបានទទួលការសង្គ្រោះនៅពេលដែលមនុស្សបានទទួលការសង្គ្រោះមនុស្សបានត្រូវបានរាប់បញ្ចូលជាក្រុមគ្រួសាររបស់ព្រះជាម្ចាស់ហើយយើងអាចហៅព្រះអង្គថាអាបាអោលោកពុកអោប៉ាពីព្រោះព្រះអង្គស្រឡាញ់លោកអ្នកបងប្អូនហើយនឹងខ្ញុំដូចលោកអ្នកបងប្អូនហើយនឹងខ្ញុំស្រឡាញ់កូនកូនរបស់យើងទាំងអស់គ្នាដែរព្រះបិតានៃយើងទាំងអស់គ្នាព្រះអង្គខ្វល់ខ្វាយពីសុខទុក្ខរបស់លោកអ្នកបងប្អូនទាំងអស់គ្នាហើយខ្ញុំជឿជាក់ថារដូវកាលនេះព្រះអង្គនឹងបំផ្លាស់បំប្រែស្ថានភាពផ្សេងផ្សេងនៅក្នុងព្រះគម្ពីរបានចែងថានៅក្នុងសភុរោមជំពូកទី8ខទី28យើងដឹងទៀតថាអ្វីៗទាំងអស់ផ្សំគ្នាឡើងដើម្បីឲ្យអស់អ្នកដែលស្រឡាញ់ព្រះជាម្ចាស់បានទទួលផលល្អ